យោងតាមសំណិស្សិតសម្បត្តិផលបុរាណវិជានៅក្នុងទីក្រុងឡាសាបានដែលដឹងថាភ្នោមួយត្រូវបានគេរកឃើញជាមួយនឹងគ្រឿងស្មូននិងសម្្រិតដែលត្រូវបានគេប្រទះនៅក្នុងខែកក្ដដាឆ្នាំ2021នៅក្នុងទីក្រុងមួយនៃតំបន់ស្វ័យភាពទី B ភិនេរដីនៃប្រទេសចិនសហការឧបត្ថម្ភដោយធនធានគីអភិវត្តជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គម សាខាផ៉្គូនៅក្នុងទីប្រជុំជនចាយ៉ុងក្នុងដំបន់ប៉ៃអ៊ីង្គោអ៊ីងនៃទីក្រុងណាចីត្រូវបានគេរកឃើញជាមួយនឹងគ្រឿងស្មូននិងសម្ ريط នៅក្នុងភ្នូយោងតាមការស្រាវជ្រាវបឋមរបស់អ្នកជំនាញបុរាណវិទ្យាវត្ថុបុរាណទាំងនេះគឺស្រដៀងទៅនឹងវត្ថុបុរាណដែលត្រូវបានគេរកឃើញពីមុននៅភ្នំហឹងទួនភូមិកាំងកាតទីបេនិងដំបន់ទឹកតលេមីនជាងដែលត្រូវបានបង្រាញ់ថាភូមិកាំងជើងទីបេនិងភូមិកាំងកាតទីបេមានទំនាក់ទំនងគ្នាយ៉ាងជិតស្និតនៅក្នុងការផ្លាស់ប្តូរវប្បធម៌និងការរូបបញ្ជូល នៅពេលនោះភ្នៅសាខូផាហ្គូត្រូវបានគេសាងសង់ឡើងដោយថ្មហើយរណ្តៅភ្នៅមានប្រវែងមួយគឺ35ម៉ែត្រនិងកម្ពស់0.7ម៉ែត្រម្ចាស់ភ្នៅត្រូវបានគេបញ្ចុះនៅជំហៀងក្លួនហើយផ្នែកខាងជើងនៃភ្នៅត្រូវបានកប់ដោយកបាសេះដែលបញ្បង្ហាញថាម្ចាស់ភ្នៅប្រហែលជាអ្នកគងវិលបច្ចុប្បន្ននេះឆ្អឹងមនុស្សនិងលលាកបាសេះនៅក្នុងភ្នៅសាខូផាហ្គូកំពុងត្រូវបានគេដំរាបនឹងរងចាំការកំណត់អត្តសញ្ញាណតាមតម្រងនៃគ្រឿងស្មូននិងសពកម្មធ្វើពីលង្ហិនគេប៉ាន់ស្មាន ថាវាមានអាយុកាលតាំងពីរជ្ជកវងហាន202ដល់220មុនគ្រិស្តសករាជនិងរជ្ជកវងចិន266ដល់420មុនគ្រិស្តសករាជលោកលីយ៉ងសៀនសាស្ត្រាចារ្យផ្នែកបុរាណវិទ្យានៅសាកលវិទ្យាល័យស៊ីឈួនបាននិយាយថាគ្រឿងស្មូនបែបនេះត្រូវបានគេរកឃើញនៅក្នុងតំបន់ប៉ាអ៊ីងគូអ៊ីនភីកកញ្ចឹងទី B ដែលបង្ហាញថាកាលពីជាង2000ឆ្នាំមុននៅលើតំបន់គពងរៀបឈិញហៃទី B មានសមត្ថភាពខ្លាំងខ្លាក្នុងការផ្លាស់ប្តូរវប្បធម៌នៅរយៈចម្ងាយឆ្ងាយយី